ន់តែបើក្បាលវីតមកប្រិយមិត្តយើងឃើញលៀនដាតលៀនអីហ្នឹងគាត់ថាមិនឆ្កែណាអ្នកគ្នាគាត់ថាមនុស្សពេញលក្ខណៈប្រហើយនេះគាត់ថាខ្ញុំមកបាញ់មួយស្មើជាមួយនឹងបងកាពេណូសូអ៊ីនចឹងណាអ្នកគ្នាហើយគ្រាន់តែបើក្បាលហ្គេមមកគាត់ថាពិតជាឌឺដងគ្នាខ្លាំងមែនតើអ្នកគ្នាឃើញលៀនដាតមួយហ្នឹងគាត់ថាមិនឆ្កែអ្នកគ្នាគាត់ថាយើងឌឺដងគ្នាចឹងហើយប្រិយមិត្តយើងប្រកាសជាចង់ដឹងហើយថាហ្គេម play មួយនេះគឺថាបាញ់គ្នាឌឺដងគ្នាយ៉ាងម៉េចអ្នកគ្នាគាត់ថាឥឡូវអ្នកគ្នាទស្សនាដូចដល់ទៅហើយពីណាគេចាញ់នឹងត្រូវតែអ្នកគ្នាទៅទិញអីក៏បានដែរឲ្យតែស៊ីកើតអ្នកគ្នាទិញអីក៏បានដែរឲ្យតែស៊ីកើតអញ្ចឹងគឺថាខ្ញុំនឹងកំណត់ឲ្យគាត់ទិញស្រោម KO យកមកស៊ីខ្ញុំច្រឡំ នេះគេថាពេលនោះដាក់ត្រូវបាទសឈាមទៅពីរទេមកបុស្មត់មកតែចូលបាននៅទេកន្លែងនេះអាយ៉ាមកបុស្មត់ទៅភ័យអាយ៉ាពេលនោះទៅកាប់ជិលឌឺវិញអាយ៉ាធ្វើការរំឈាមសិនភ័យភ័យភ័យមកបុស្មត់វិញទៅកន្លែងនេះបាត់ទេកាប់ពូទៅទីត្រូវវិសិនអាយ៉ាភ័យអាយ៉ាបុស្មត់អបុស្មត់ចូលពេលនោះទៅកាប់ប្រេស៊ីកាប់កាប់ណាចូលមកពេលនោះបែរទៅចូលមកពេលនោះពេលនោះ First blood អាយុជិនមូសឹកកម្រាណាកម្រាយូ យ៉ាធ្វើដល់ពេលនោះអូទេយ៉ាប្រេប្រេស៊ីហើយអូស្អីគេយ៉ាក្បាលពេលនោះទៅ First blood អាយ៉ាក្រាបក្រាបទៅការបុកចូលហើយអាយ៉ាបាច់មិនតាមរកចៃបាត់ទៅកន្លែងនេះអាយ៉ាអាយ៉ាធ្វើការបាត់ទៅលុះខ្លាំងមែនទែនអូមកអត់ចូលគឺឃើញក្រប មកទៀតហើយចង់ប៉ះជាមួយនឹងប្រេស៊ីលមែនទេប្រេស៊ីលប្រេស៊ីលប្រេស៊ីលណែណែត្រៀមទៅត្រៀមទៅ តាមរបស់យើងបាច់មិនអាក្រយ៉ាក្រធ្វើការដាក់ក្រចកសម្រាប់ដល់ធ្វើការភ័យខ្លាំងមែនទេអាយ៉ាមកមួយស្មត់បានមានកាពេនៅកាពេនៅជួយធ្វើបានតឡៃដល់តតឲ្យវិញចូលមកតឲ្យវិញមិនទេរបស់យកម៉ែតឲ្យម៉ែ First blood ហើយបើអ្នកគ្នាចង់ដាក់ពេជ្រដែលមានតម្លៃថោកសមរម្យជាមួយនឹងការដាក់លក់រហ័សតចិត្តអ្នកគ្នាអាចដាក់បាននៅ page PNT Diamond Store ហើយបើអ្នកគ្នាចង់ទិញលក់ Hero អ្នកគ្នាអាចឆាតទៅ page គាត់នេះបានអ្នកគ្នាធានាសុវត្ថិភាព 100% អូមានតែអាក្រៅទៅមកទៅអាយ៉ាអាក្រៅទៅក៏បងក៏បងតាមជីខ្លាំងមែនទែនជឹងជីត្រីងជីត្រីងយអាយ៉ាបងតបើរៃចេញនេះក្រាំនេះមកភ័យដែរហើយចូលមកដល់កោហុយខ្សែជុំមកកចឹងគ្នាយើងមកខ្លាំងមែនទែនអាយ៉ាអាយ៉ាប្រកាច់ព្រេប្រកាច់សៀល1 2 1 2អាយ៉ាចុះបងតបើធ្វើអីបាត់អាយុលុយហ្នឹងអូដោយសារតែគាត់ slow គ្នាសម្រាប់ដើម្បីបលគាត់ពីការមានសបានទេអាយ៉ាមិនទៅគាត់ចាំបាញ់ហើយមិនត្រូវទេអារម្មណ៍គាត់តមួយទេបាញ់មកក្រោយទេចូលមកក្រោយមកចាំមកចាំអាយ៉ាមួយទៀតត្រូវទេឈិតក្បាលទៀតអាយ៉ាមួយក្រោយទៀតអាយ៉ាគឺដល់យ៉ាងไรនេះគេថាតដៃបានទេទេអូសង First blood ឯប្រហើយខ្លាំងមែនតើយ៉ាបងទៅបោះយ៉ាក្រោយមកក្រោយខ្នងអើយមកបាយបកទៅអាក្រៅអាយកមក First blood ដល់បានអ្នកគ្នាថាខ្ញុំបានចាញ់គេបាទមានអារម្មណ៍ថាឈឺចុកចាប់រន់គូតខ្លាំង ហើយឥឡូវហ្នឹងគឺថាខ្ញុំនឹងឲ្យគាត់ទិញហើយអ្នកគ្នាខ្ញុំនឹងឲ្យគាត់ទិញម្ទេសជាមួយនឹងគុលក្រៃហើយជាមួយនឹងស្គេល្មៀតអាក្រហមក្រហមហើយបុកចូលគ្នាហើយញ៉ាំ